ពេលកូនតើគឺហាមមិនឲ្យញ៉ាំទឹកកូនតូចគឺញ៉ាយតើមែនតើដោយសារតែកាពះគាត់ដូចទូចអញ្ចឹងឲ្យតែបើលឿនបន្តិចច្រើនបន្តិចឬក៏ពេលខ្លះបើចូលខ្យល់ពេញកាពះចាប់ដើមចេញតើគេប៉ុន្តែសួរតែតើនឹងប៉ះពាល់គាត់អត់ភាគច្រើនអត់អីទេឲ្យតែគាត់នៅបើបាននៅគេងបានហើយតើនឹងវាអត់រហូតដល់រាប់ម៉ោងអញ្ចឹងដើម្បីកុំឲ្យគាត់អាសាតើយើងត្រូវ limit កុំឲ្យគាត់បើច្រើនពេកត្រូវពេលដែលបើលើក្បាលគាត់ឲ្យខ្ពស់ជាងខ្លួនហើយពេលដែលបើហ្នឹងគឺអាសាលើគាត់ភើតែបើសិនជាឥឡូវនឹងគាត់កំពុងតែអើកអីអត់មានអីជួយគាត់ទេដល់ម៉ោងបើចាំឲ្យបើកុំឲ្យញ៉ាំទឹកជាពិសេសក្មេងផង6ខែពួកអីបើទឹកហ្នឹងក៏វាអត់បាត់ដែរតើហ្នឹង